ជូនូនល្អបងមកដល់ហើយអូនមិនដឹងធ្វើមុខស្រពនអូនមានរឿងហេតុអីតែអូនយំសូមមានមុំប្រាប់ខ្ញុំឲ្យបានដឹងផងឬមួយអូនយ៉ាងខឹងនឹងបងដើរបាត់រត់ថ្ងៃអូនយល់ខុសហើយទៅបងអាចស្ដាប់បងនិយាយសិនហើយដើររលីមកឲ្យចរណៃគឺដើម្បីស្នេហ៍យើងបាទតាមអូនគឺមួយអូននាងខាងនឹងមកតាបាត់រត់ថ្ងៃអូនយល់ខុសហើយពេលបងអាចស្ដាប់បងនិយាយសិនហើយតារំលីមកឲ្យចរណៃគឺដើម្បីស្នេហ៍យើងអញ្ជើញប្រាប់ខ្ញុំឲ្យបានដឹងផងឬមួយអូននាងខាងនឹងបងតាបាត់រត់ថ្ងៃអូនយល់ខុសហើយពេលបងអាចស្ដាប់បងនិយាយសិនហើយតារលីមកឲ្យចរណៃ